បាទសូមស្វាគមន៍រីករាយមកកាន់ Channel Comedy Freedom របស់ខ្ញុំបាទថ្ងៃនេះជួបគ្នាសារជាថ្មីទៀតហើយខ្ញុំបាទនឹងធ្វើការលើកយកនៅអត្ថបទព័ត៌មានថ្មីមួយមកអានចែកជូនពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាបានស្ដាប់និងទស្សនាផងដែរដែលព័ត៌មាននេះមានចំណងជើងថាញាក់សាច់អ្នកភូមិផ្អើលចាប់ត្រីក្រាញ់យកចុងក្រោយយកទៅបាទតកតងជាមួយនឹងអ្នកភូមិមានការភ្ញាក់ផ្អើលជាខ្លាំងបាទដោយនាំគ្នាបានចាប់ត្រីក្រាញ់យកបាទតាត្រីក្រាញ់យកនោះប្រពន្ធណាទំគុណប្រមាណទេពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាបាទចុងក្រោយយកទៅមិនដឹងថាគាត់យុទ្ធនាទេបាទមុននឹងជាទៅដល់នៃព័ត៌មាននេះក៏សូមពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាជួយចុច Share Subscribe ឬពេជ្រនឹងរូបកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីប្រចាំថ្ងៃផងដែរបាទកុំអត់ខាតពេលយូរសូមតាមដានជាមួយខ្ញុំបាទដូចតទៅនេះត្រីជាអាហារសម្បូរជីវជាតិមួយហើយវាថែមទាំងមានរសជាតិឆ្ងាញ់ផងត្រីសឹងតែគ្រប់ប្រភេទត្រីត្រូវបានគេយកមកធ្វើជាអាហារបរិភោគមានមនុស្សច្រើនណាស់ដែលចូលចិត្តបរិភោគត្រីតែក៏មិនប្រកាសថាយើងស្គាល់បានត្រីគ្រប់ប្រភេទដែរប្រភពព័ត៌មានរបស់រុស្ស៊ីមួយបានរាយការណ៍ពីករណីមួយដែលធ្វើឲ្យកក្រើកពេញបណ្ដាសង្គម Facebook តែម្ដងដោយសារតែអ្នកភូមិនេសាទម្នាក់បានត្រីចម្លែកមួយដែលមានទម្ងន់ដល់ខ្ទង់100គីឡូក្រាមបើតាមវីដេអូវាដូចជាត្រីប្រភេទត្រីក្រាញ់ទោះត្រង់វាធំចម្លែកដែលចូលខ្ទង់100គីឡូហើយដែលមិនធ្លាប់ឃើញពីមុនមកទេតកតងជាមួយត្រីប្រភេទនេះបាទគឺនៅឯប្រទេសរុស្ស៊ីអីនោះទេដែលមានប្រភេទតម្រងដូចជាត្រីក្រាញ់បាទប៉ុន្តែអ្វីដែលមានចងល់សម្រាប់ប្រជាពលរដ្ឋរុស្ស៊ីនោះគឺត្រីនេះមានទម្ងន់ដល់រាប់រយគីឡូអីនោះបាទពិតជាធ្ងន់ណាស់ធំណាស់បងបងប្អូនប្រិមិត្តអស់គ្នាស្រុកខ្មែរយើងប្រហែលជាមិនដឹងថាមានឬក៏មានទេបាទពិតជាមិនធម្មតាមែនត្រីធំណាស់បើជាចង់បញ្ចប់នេះក៏សូមអរគុណចំពោះពុកម៉ែបងប្អូនប្រិមិត្តអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដានជាមួយនឹងព័ត៌មាន Channel របស់ខ្ញុំបាទជាចង់បញ្ចប់នៃព័ត៌មាននេះក៏សូមអរគុណសូមជម្រាបលា